bánh để cho nấu
chân trên đường tìm tì nhé đại đẹp ngày chi được tiền trên ngày ở bên là chỉ riêng là cái là ngày là khác là bò bằng bông mà ta cao được tiêu rồi thì tổng của ta về ta bằng tiền của tôi không ta được tiêu đồng ý một là cho sang ở bên hai của cái bên lâm phạm bên bao bên bò này của ta đi tới đây hoặc đây đi cả đây từ bò mà lên để đây ta cho đi vào tanเรากระโปรงตาสระสระนี่กระโปรงตาตามโฆษณาตามนี่ก็ต้องยืนหมดเลยนะจังเนื้อตาตุนเกตาไปได้ก็ดำเกิดได้ตัวใหญ่มหาภาคการมีปอกกระโดดเยอะเราเอางานมาไปสับปะสับพุกีไปไปโรงเรียนเวลาหลวงตามหาภาคก็ไปเสียงหลวงเย็นหลวงตาค้าไปท้ายหลวงตาตุนตาเสียการลงทุนในทางที่โตที่ประกอบผู้เป็นราชการเมืองที่ประกอบงานเราอยู่ในทางของออกลงกันแต่การลงทุนทุกที่เราลงทุนนี้เรื่องนี้ไม่ทำให้ลงทุนเราอยากหาคนที่จะต้องชาวบ้านจะต้องปลอดภัยเอาส่งลงแต่ตายหายตัวเพื่อนมีตาอยู่ที่ดีตาเอาก็เอาเกิดการเอาเราลงเดียวเราเพื่อสร้างเราจะจะปลอดภัยในการลงทุนทางตัวลงทุนการที่ส่งยุคในของเราเรียนโตเรียนไทยนะยุคใดเป็นงานออกลงที่เรียนใจต่อเรียนเจ้าสุวรรณกาลอายัมเกิดตอนตามโอตัสสะเดเวตาระเตาสมาสัมพุทธะสะนโมตัสสะเดเวตาระเตาสมาสัมพุทธะสะนโมตัสสะเดเวตาระเตาสัมมาสัมพุทธะสะปะตุมุตตราจะปุพิยาจะเยจะเทวตาจะกนัยยะกัสสะพุทโธอรหังวันเตียมิสัพติบอปัสสะตรงปุณีกุมดานปรัตติโสตปูปิปาคือเป็นเกินกุมดานปวัตรียืนขยมวันเตียประบาเจิงตรัสกตรัสนิมนต์พระอุปกรณ์เทระตถาบอมพดพลังคลาโมมุตตตังเนียนรติอำนาจใจจังเติบเจิงสลัดตรงปีบุพพระบางต่อจลังประมากุมหิประเทอรีชมุกกุมได้เฉพาะปรีบทประเทอรีชมุกกิริวงศาปิลุนเจ้าประเทอรีชมุกประมกตรอดนังประจินุประจินีสลัดเนียนรตีเนื้อไพรโลกาอุเนะเจอเจอตะพงมาจากตัดมาจากใดตะพงติดยางประใบโบอัคเนแกะตันนี่ใดปัจจำกียอมกุดอยสานตะจันนาราดำเนินยะที่นาเมียเกิดจ้องโตผลจ้องโตฟ้ายะปอปัตมารมัยตุสตารมัยเตปนาตรัสตรงปีนีเยิงยมปอรนาไปเลิกยาโบเทียเมียนเจตุกนุ่มไปเติมกับไปสอบตัดออกไปใส่ลูกลาไปเทียนถูกปฏิเทียเดียเมียนจังบรรลาสกากรอบละเปิดตลาดตอบตาละเปิดปลายเชือกรอบกรอบเป็นละเอียดละกอละโนปุตนายตอบตาละเปิดเป็นยะตาเลยตบต่อไปสการังประดับก่อนหาโตโตลงเนี่ยผมยังไงเพื่อตายเจ้าเจอหลอกจุ่มโปรเทียตัวจอมละลายทั้งเรื่องตายตอมนอนรีจิริยาไอจมโลกตายพรานไอคลายหมอกเทียตะอับเพลงเต่าไปปรับปรุงตอนตบตาเตียงเรียงกายไอดำลงเตี้ยวโอ้มาจุ่มตายที่ใจตกใจจนนานเจียนเด็กเจริญรันต่อเรียงตะวันปะกมุตเราจะโพเกย
ยังเจเยจะเตตาจะอะไรยะกัสตาพุทโธหังวันเทียนสัตติบอปัสสัตตรงปลีกุมดายปรติติโตภูติปาตุเป็นเจิงกุมดายตะพอเตรียเจิงสนมวันเตียตรุเป็นเจิงตบาตตรอดนิมนต์พระอัปปะเทระปตาบอมพดพลังพลามุมบุตตกตังเนียนรพีอำนาจใจจังตือเป็นเกินสลัดตรงพิธีสมุทรบาทเก้าจลังประมาณตรงหินราธรณีสมุทรกุมารายพอเตรียบบทแปดธรณีสมุทรยีวงตาพิมลเจ้าแปดธรณีโอพระมกตรอดนั่งพระจิโลพระทีสลัดเมียนทีเดินไทยลูกาอูเมียเตอเป็นเกินประภูมิจักจักมาจากใดประภูมิตึกจากตะไลโบอักเนจักตันเนรไอปัจจำเกียยอกดอยตามประจันนาดำเนินและให้นาเฮ้เนี่ยเกิดทำโตหุ่นจนโตฟ้าอยากบอปัดปาระไม่เกิดปาระไม่เตือนปาตัดตรงไปดีเดินยมปวารณาไฟเลิกยาโปเทียเมียนใจตุ่มลมไปเตือนไปสลับจะออกไปใส่ลูกลาบไรเตือนภูมิปฏิเกียร์เมียนจางลาตาตรับละเปิลเพื่อรอโปธนายหนึ่งเพศยะตะเลือตบการังปตักวันหักโตโตลงเนี่ยดำเนินระเบียบได้แก่เจิมนกประชุมพร้อมเตรียมตัวยกระบายเดินเอาไอ้เฝ้าบรรดาให้ดีหัวท้ายสมลงปลายปรานเอาคลายเกียร์จะอับเร่งเต้าดำเนินนกพระพรหมพระตับตับตาตีนเรียนกายเต้าไอ้จะดำลงเตียวเตียวเกติโยธมาโตเป็นโยธได้ตะตกของเอาเนียนตกกลยุทธ์ประเทศบูรมันรับทุนกอบหนึ่งดาวใส่เสื้อใส่สับสับประกาศต่อเรียนเต้าเกี่ยวกับนมจูนาพาลำตัวเต่าตาเมตตาใบตาพร้อมกันคนครูเจริญจาทุเมตตาพรำติสัมปานที่ตรงที่ตาดมเลิกไปนาสุขใจทานสมจูนาพาโตเขาตาจานสมตกจันสารปากบ้านปกตรงยังเป็นตัวเรือตามมาการตามแกงเตะยังแม่แม่ตาเย็นแม่เวทาแม่แม่ตาที่จะเสกตกกระตังสันตาสัญญินาอันเตเยจะสันตาสัญญินาปตังปัญญาพลังไมหังสัมเปเพียกีพระวันโตเตเยตังกตังโสวิตังเป็นลังปัญญาพลังไวเยเยจะสันทันเกียนังเตเกเวียควันวาลิเวเตยงสัมเปโลกัมมหเยสันตาจีวันตาหาระเหตุกามะนุญญังโอจะนังสัมเปสัพพันตุมัมเจตสาเลมาเป็นพอเป็นตอนเป็นที่เป็นผู้นะมาเป็นผู้แทนโลกมาเป็นผู้เตือนเราเป็นนะมาเป็นมาเป็นหมุดดาเป็นหมุดดาเป็นโดนตีตาเลยมาบอกมาต่อมาพูดเราเป็นที่มาเป็นที่เราตัวเองเราเป็นที่ตรงนี้สงครามช่างไทยประเพณีวันไทยเป็นเราเป็นชาติไทยนี่ทรงอะนะโมจะดีนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะ
Nè mô tát sắc phích khéo vẹt táo ở hạ táo sa ma sam bồ thà sa. Nè mô tát sa phích khéo vẹt táo ở hạ táo sa ma sam bồ thà sa. Nè mô tát sa phích khéo vẹt táo ở hạ táo sa ma sam bồ thà sa. Nè mô tát sa phích khéo vẹt táo Buddhang saranang gacchami. Buddhang saranang gacchami. Dhammang saranang gacchami. Dhammang saranang gacchami. Sanghang saranang gacchami. Sanghang saranang gacchami. Tế bế sao phiên kieng vía thoa y quan tia bồng cùng pra srei Ratana trai thoại bồng cung xóm chê xóm bò ra thi cây xóm chê ông tin Prai so Phom chơi âm pi teo na nơi từng ai bơ hay khó muốn mơ present lơ thô nó sẽ Phom chơi âm pi teo na nơi từng ai Tiên tế prasan yo thia apalapon Phom chê ampi devana ngeting keng san mul mo Ruran chomran som Asus Phom chê âm pi devana ngơ tư nia đây chieng chuối a thế kai a thế cha ta pa pra chê sna Phom chê âm pi devana ngơ từng pa chê ma chieng chuối rạ xa chẳng ran nơi bỏ ai can Phom chê âm pi tê ba na nước tương người gió mùi mòn chẳng ran nơi xóm ai xa thôi Phom chê âm pi tê ba na nơi tương ôn to mùi mò con có chẳng ran nơi bỏ ai can Phom chê âm pi tê ba na nơi tê ấy xa cho cha o tiền ai xa ba Phom chê âm pi prai say nơi priang no riai an prom tiang sam ma piai o te piang ni ko ai gra gra tế và priang
ต้องยุ่งติดกัน satu ini omnya dulu konsumen kalau kenal kenal terlalu terakhir suamiជំរាបសូមគោរពសម្ដេចតេជោប្រធានប្រសិទ្ធិប្រសិទ្ធិគុំតែប្រៃហ៊ុនម៉ាណែតនៅពីហើយការនេះអស់ណាវត្តដែលនេះគឺថាចិត្តពិតមកធ្វើសម្រាប់ថ្ងៃនេះគឺថាដោយសារពីមកដកពុកនាងម៉ែតុកបាទកសាងវត្តនេះហើយបានរៀបចំហើយទៅចំនឹងថ្ងៃសង្ក្រាន្តនេះបានបើកសង្ក្រាន្តឆ្នាំថ្មីហើយនេះដើម្បីឲ្យគេមកដកពុកម៉ែគឺថាឲ្យមានភាពអធិកធមឡើងវិញព្រោះគាត់បានទៅបានកសាងនៅតែពេលគាត់មានជនដល់ពេលគាត់មរណភាពទៅហើយគាត់កើតទៅឋានសួគ៌សុខដូចពុកហើយក៏កូនចៅនៅតែជួយថែរក្សាគេមកដកគាត់ដើម្បីឲ្យគេមកដកគាត់នៅតែរស់រវើកព្រោះយើងមិនបានធ្វើមិនបានកសាងទេគេមកជួបកសាងគេឈប់ឈ្មោះគាត់ចោលហើយវាបាត់គេមកដកគាត់បាទហើយមើលការងារប្រវត្តិនៅកសាងនៅកន្លែងនេះមុនដែលដំបូងឡើងណៅគឺថាខាងគ្រួសារខ្ញុំដឹងចឹងចង់ឲ្យគាត់មានសាសបាទไม่ช่วยนักเนี่ยการนี้เรื่องในวัดนี่บ่งคือไม้ขยำปกขยำก่อสร้างในวัดนี่นองชนะมาป้อนผมบนไว้8 มวยจ้าให้ดาจังตื้อประตอบเมากูก็เจก่อสร้างประตอบเมาเราตื้อตอนมอกบานกัดหมดนะเทียบตื้อกูไอ้วันนั่งขับปัดนั่งกูตรงตามนั่งตื้อก็ขยำนั่งปีน่ะไรคนขยำนั่งกูจุดเจอเวอร์เจ็ดไม่ดำใบตกเจียเกหมดนะบอกพกได้ขยำดอกโกนดอกเจ้าตัวดอกจะนอนคราวเตี้ยพอไอ้บันขยำพังไปเวอร์จุดเจอซาทำไมนั่งดำใบก็มาบัดเกก็พกได้ขยำจ้าบ่สันจีเกเนี่ยทำไมเมาเวอร์บัดจีเกโชว์ชั่วพกไม้ขยำเจ๊งเกก็ได้จังขยำอาจเมียนรัดเพียบได้ขยำเวอร์จัวเจอหรือว่าปกไม้ขยำดังใบเหมือนเอาบัดเกยก็ปกไม้ขยำดีขยำเถิดแต่ก่อสร้างเอาทำไมยังมนเด็ดย่าเอาอย่าเลิกสัตว์ปอเมตการมนไรเวไปเฮนังเชยเราเคยเมาบันจอไอ้ลุมบักจังตื้อกูไม่ขยำก่อสร้างเธอจิตมองเราเตี้ยยังอ่ะเราไปเลยนังโกก็ตะโบเลยเวเล็กอย่าเลิกยำเธอตะโบเลยซาทำไมเอาอย่าเลิกนึงเลยเธอพอตะโบเอาไว้หัวบานเช้าในแล้วเลิกนึงตะโบไปตอนบานพอได้ให้นึงเลยโซดองกลมมากูเตียดจะให้ขยำเลยปะโกดองต้วงเลยดองต้วงมากูให้นึงเธอพอตะโบไปmặt này tiết bạn hao cho trôi nàng nói bạn tiết vơ màu sạt mày chẳng á nhưng chỉ là khách thăm vơ ta ban lôi máu chè co sang thuê bọt năng đồng bay ao lặng vinh chẳng á còn ôi mai tục nhom quạt sập từ hơi quạt khăm chẳng á chẳng men tập nhom nó ngay đây vì nãy bây quân nhom phẳng co sang ao ban là lặng vinh chẳngហើយថ្ងៃនេះក៏បានរៀបចំនៅទីក្រុងប៉ូលីសដើម្បីអបអរសាទរសង្ក្រាន្តឆ្នាំថ្មីឲ្យឃើញបងប្អូនជាពលរដ្ឋលោកអញ្ជើញចូលរួមច្រើនរួមជាមួយនឹងសិល្បករសិល្បៈការនេះផងគឺយ៉ាងម៉េចលោកជាបានខ្ញុំសប្បាយចិត្តដោយសារฉันក៏លោកមានពុទ្ធកាថា
20 ឆ្នាំហើយអត់ដែលមានសង្គ្រាមទេអញ្ចឹងបានឆ្នាំនេះខ្ញុំធ្វើសង្គ្រាមនឹងដើម្បីឲ្យល្បីក្នុងវត្តនឹងឲ្យមានជោគជ័យទៅមុខទៀតបាទហើយយើងនឹងមានលបែងបានវិជាប្រៃអីខ្លះដែរលោកមែនច្រើនមែនបីធំមែនអីចាកន្លងហើយគឺថាពេលដែលបងម្ដាយមេខ្ញុំម្ដាយដែលចូលបានកសាងហ្នឹងគាត់កសាងអត់ទាន់ចប់ទេបាទគាត់មរណភាពទៅសម្ដេចដែលចូលក៏បានគាត់រៀបចំគឺរហងអីថែមហើយនៅសាលារៀននេះទៀតសាលារៀនដែលមានសាលារៀនទីកុកហ្នឹងគឺថាមានសាលារៀនធម្មតាផងហើយនឹងកាត់ដេរទៀតបាទអញ្ចឹងសម្ដេចដែលចូលគាត់ខំធ្វើបំពេញហើយការកសាងថែមថ្មីនេះមានគុណមនីក៏ទៅជួយខាងឡៅពីខាងនេះសាលាប្រំពុទ្ធិរបស់ដែលចូលដែរអញ្ចឹងសម្ភារៈអស់នៅសម្ភារៈផលនៅគាត់នេះគឺថាសំដែរឧស្សាហ៍នៅចូលអស់សាលានេះគេថាពេលត្រៀមឡើងម្ដាយគាត់ស្គាល់ទៅក៏មានហើយគាត់ណាប់ទៀតទៅសម្ដេចគឺបន្ថែមបានច្រើនហើយជួយតែបានមានសូនតែឆ្លងហើយក៏ខាងសាលានោះថាមានកន្លែងផ្លៅទ្វារនឹងគឺអីយើងទៅស្នើសុំយើងទៅជួសជុលបានអត់តែជួសជុលបានដែរបងតែចូលណាធម្មតាទេគឺការជួសជុលការទេការជួសជុលតែគាត់ទៅចូលនៅទៅចូលដែរគេមកសពបោះដែរបោកគេមកដល់ដែរព្រះចាមហាវិក្នៃសពរពេពីត្រីវិញ្ញាណនៅក្នុងវត្តតែកូនចៅនៃគ្រួសារខ្ញុំបានលើកឡើងហើយគឺថារក្សាដល់នេះឲ្យនៅហើយមិនត្រឹមតែស្ពឺនៅតកែវនៅអីពីវែងអីច្រើនទៀតតែជួសជុលគេត្រូវការអីលោកជួសជុលតែឧបត្ថម្ភទៅតាមតារាទៅព្រោះគាត់ការគាត់មានជួលនោះគឺថាបងប្អូនពុទ្ធសាសនាមកជួបគាត់ច្រើនហើយមានការខ្វះខាតអីដូចយើងដឹងហើយគឺថាកន្លងហើយពុករៀងហើយចែកចង្អីនឹងគាត់បានឧបត្ថម្ភមេក្រូឧបត្ថម្ភទូកអីច្រើនបាននៅស្រុកខ្មែរជារួមគឺថាបានចេញថវិការាប់10លានដុល្លារដល់គឺជាកម្ពុជាយើងពួកកន្លងមកអត់បានស្អាតចឹងទេគេចាសម្រាប់ពេលខ្ញុំមកកសាងបានថ្មីបានស្លាស់ស្អាតចឹងទៅក៏ជាជនគាត់ស្វែងចិត្តខ្ញុំអ្នកកសាងគឺស្វែងចិត្តរបស់គ្នាមិនគិតថានឿយហត់ទេចាធ្វើមិនឲ្យតែប្រទេសយើងជឿនលឿនចឹងណាវាចម្រើនចឹងទៅឥឡូវចង់ក្រោយលោកទាវចង់ផ្ដាំញ៉ាបងប្អូនវិជាប្រុសសុំសប្បាយជាមួយនឹងសក្រានកម្មថ្មីយ៉ាងម៉េចមួយនេះចាសូមឲ្យបងប្អូននៅយុគនេះសូមឲ្យបងប្អូននៅលេងដៃកោមិនសប្បាយអត់3ថ្ងៃចាមកចប់ចូលឆ្នាំចាសប្បាយថាគ្នាចូលឆ្នាំថ្មីអរแล้วก็ทำแบบว่าថ្ងៃនេះជាមហានក្ខតរិទ្ធដែលពុទ្ធប្រពុតដែរបានប្រារព្ធជាលើកទី1នៅសង្គ្រាមវត្តប្រពុតអណ្ដែតក្តីរវាដូច្នេះដើម្បីចាប់ផ្ដើមកម្មវិធីសង្គ្រាមខ្ញុំបាទសូមគោរពអញ្ជើញឯកឧត្តមបណ្ឌិតសៀងមលៀននិងលោកជំទាវអគ្គមហាឧបាសិកាហ៊ុនប៊ុនធឿនមានប្រសាសន៍បើកសង្គ្រាមសូមគោរពអញ្ជើញសប្បាយចិត្តទេបងប្អូនទាំងអស់គ្នាសង្គ្រាមឆ្នាំថ្មីបាទគឺថាវត្តក៏ថ្មីហើយការងារគឺថាបងប្អូនមកជួបជុំគ្នាអញ្ចឹងជាបឋមសូមគោរពលោកជំទាវអគ្គមហាបាសិកាហ៊ុនប៊ុនធឿនហើយខាងតួសម្ដែងពិសេសនោះបងប្អូនសួរទៅចន្ទតាទីនេះគាត់នៅនេះបាទមើលចំហើយនឹងបងប្អូនទាំងអស់ជាទីគោរពជាទីស្នេហាតាគឺ
ថ្ងៃនេះគឺបើកសង្ក្រាន្តឆ្នាំថ្មីហើយនៅពេលស្អែកបងប្អូនសែននៅតាមផ្ទះរៀងខ្លួនប្រហែលម៉ោង10:48នាទីទេវតានឹងចុះចឹងបានខ្ញុំនឹងគ្រួសារហើយនឹងគណៈកម្មការវត្តគឺថាបានបើកសង្ក្រាន្តថ្ងៃនេះហើយដល់ពេលស្អែកយើងជួបជុំគឺតាមសែនតាមផ្ទះរៀងខ្លួនអញ្ចឹងវានឹកឲ្យហើយទេវតាចុះផ្ទះពីណាមុនបាទខ្ញុំជឿថាចុះលើខាងរដ្ឋាភិបាលមុនហើយព្រោះរដ្ឋាភិបាលគាត់មានលំដាប់ច្រើនជាងយើងហើយយើងមានលំដាប់ធម្មតាបាទអញ្ចឹងបើថាបានជាពិសេសបងប្អូនមកជួបជុំថ្ងៃនេះគឺថាយើងខ្ញុំមានការរំភើបរីករាយយ៉ាងក្រៃលែងក្នុងការបើកសង្ក្រាន្តឆ្នាំថ្មីនេះហើយខ្ញុំមិនបាច់បាននិយាយពីបញ្ហាសង្គ្រាមទេគឺថាបងប្អូនដឹងមកហើយគឺយើងគិតតែសប្បាយកន្លងហើយគឺថាខ្ញុំបានទៅជួបជុំបងប្អូននៅតាមព្រំដែននៅតាមព្រំដែនសៀមចង្រៃនេះគឺថាចំនួន9បាទហើយនៅខាងឡាវខាងវៀតណាមអីហ្នឹងប៉ុន្តែឥឡូវនេះយើងគិតតែពីសង្គ្រាមយើងទុកមិនចាក់សិនហើយយើងគឺថាមិនឲ្យទេវតាចុះក៏អត់កើតដែរព្រោះដល់ថ្ងៃខែទេវតាចុះហើយទេវតាត្រូវតែចុះបើទេវតាត្រូវតែចុះយើងត្រូវតែគោរពនឹងទេវតាឆ្នាំថ្មីគ្រោះកាចចង្រៃផ្សេងនោះគឺថាឲ្យវាទៅចាស់ទៅវិនិច្ឆ័យសន្តិទៅគឺថាអ្នកណាដែលធ្វើឲ្យវាទទួលទៅបើខ្ញុំនិយាយវាច្រើនពីបញ្ហាមួយទៅមួយបញ្ហាយើងបានឯករាជ្យនិងពីបញ្ហាសៀមចង្រៃវាយកជាលើកទី1ទី2ទី3អីប៉ុន្តែយើងគឺថាបងប្អូនដឹងហើយតាមsocial media តាម Facebook អីបងប្អូនដឹងហើយគឺថាអញ្ចឹងថ្ងៃនេះគឺសប្បាយគឺសប្បាយកាត់ចិត្តទេតែអារម្មណ៍នឹកតែដល់កងទ័ពជានិច្ចតាំងពីសៀមចង្រៃវាយចូលមកខ្ញុំអត់ដែលឡើងរំទេនៅពេលការប៉ុនអីគឺខ្ញុំគ្រួសារខ្ញុំពិសេសដែលបើកឆាកដល់ពេលខ្ញុំរំលើកដែរអត់រួចនឹកដល់កងទ័ពប៉ុន្តែឥឡូវធ្វើម៉េចបើយើងខាត់ទេវតាអត់ឲ្យចុះក៏មិនកើតព្រោះទៅចុះហើយដើម្បីមកប្រោះព្រំហើយដូរទេវតាឆ្នាំចាស់ផ្លាស់ឆ្នាំថ្មីយើងត្រូវតែធ្វើទាំងអស់គ្នាអញ្ចឹងសូមបងប្អូនសប្បាយនៅពេលនេះក្នុងនេះដែរគឺថាខាងសប្បុរសជននិងខាងខ្ញុំនិងខាងអីនៅអីស្អីអ្នកនាងស្រីធំនោះគាត់ក៏មានសម្ភារៈមួយចំនួនដែលចែកដែរមានសរងមានកម្មាជូនតាជីយាយជីនិងពុទ្ធបរិស័ទអស់ហើយនឹងមាននំបញ្ចុកនឹងមាននំប៉័ងស្រស់ស្រូបពីនេះដែរហើយពេលនេះគឺថាអត់មាននីតិថាម៉ោងប្រហែលចប់ទេសាច់តែបងប្អូនសប្បាយដល់ថាអស់ពេលណាគឺបងប្អូនជើញទៅវិញតាមពេលនោះចោះគឺថាមានស្រស់ស្រូបអាហារនំបញ្ចុកនិងនំប៉័ងរួចហើយមិនបញ្ហាទេបន្តទៀតសូមឲ្យគ្រួសារខ្ញុំគាត់បន្ថែមតិចថ្ងៃខ្ញុំជំរាបសួរបងប្អូនទាំងអស់គ្នាសុខសប្បាយហើយបានវត្តថ្មីសប្បាយទេហ្នឹងហើយសូមអរគុណច្រើនដែលបានបងប្អូនអំពូមេងអីបានមកចូលរួមកម្មវិធីបើកសង្គ្រាមថ្មីនេះសូមឲ្យមានជោគជ័យសិរីសួស្តីឆ្នាំថ្មីទេវតានឹងប្រោះព្រំជួយថែរក្សាបងប្អូនខ្មែរយើងទាំងក្រៅប្រទេសទាំងក្នុងប្រទេសឲ្យមានសំណាងល្អមួយជីវិតរៀងខ្លួនសាធុហើយសូមបើកសង្គ្រាមថ្មីសូមបងប្អូនឡើងរំទាំងអស់គ្នាថ្ងៃមុនខ្ញុំអត់ហ៊ានឡើងរំទេប៉ុន្តែថ្ងៃនេះខ្ញុំនឹងបើកកម្មវិធីរំតែមួយបទជូនបងប្អូនឲ្យសប្បាយទាំងអស់គ្នាសាធុសាធុ
បច្ចេកអារម្មណ៍ពិតរបស់បងចាព្រោះថាជាលើកទី1ហើយដែលបងបានមកដល់វត្តព្រះអង្គអណ្ដែតហើយថាវត្តក្តីលវាចាដោយសារតែបងអាដាមសៀងពន្លៀងនិងបងលោកជំទាវហ៊ុនពុនធឿនដែលលោកបានដឹកនាំមកហើយមិញនេះការប៉ទៅពេលដែលលោកទេហ្នឹងណាដែលពេលដែលលោកមានសង្ឃដីកាកំពុងតែអង្គុយគេងដល់ពេលលោកមានសង្ឃដីកាថា20ឆ្នាំហើយវត្តនេះអត់ដែលកម្មវិធីចូលឆ្នាំគាត់នឹងចង់អារម្មណ៍ឡើងភ្ញាក់ចាអារម្មណ៍ឡើងភ្ញាក់ហ្មងនឹកឃើញថា20ឆ្នាំហើយអត់ដែលបានមកធ្វើសង្គ្រាមតែនេះដោយសារតែបានគុណបងអាដាមសៀងពន្លៀងនិងលោកជំទាវហ៊ុនពុនធឿនដែលលោកបានដឹកនាំហើយនឹងលោកបានកសាងស្នាដៃដែលម៉ែប៉ាបានកសាងចាឆ្នាំ84ចាតែស្ដាប់មិញតែមិនដឹងចាម៉ែបានមកកសាងឆ្នាំ84ដល់ម៉ែបានទទួលមរណកាលទៅមានកូនពៅជាប្អូនពៅរបស់ពុកសម្ដេចតេជោលោកបានមកកសាងបន្តទៀតចាធ្វើឲ្យវត្តក្តីលវាមានទាំងដូចថាវត្តក៏ស្អាតមានសាលារៀនស្អាតហើយបានពុទ្ធបរិស័ទចូលមកគោរពបូជាចាហើយក៏សូមបួងសួងដល់វិញ្ញាណក្ខន្ធលោកពុកនាងនិងលោកម៉ែពុកសូមឲ្យទទួលនៅការសប្បាយនិងក្តីសង្ឃឹមដែលកូនពៅម៉ែមកកសាងបន្តស្នាដៃម៉ែទៀតម៉ែកូនសូមជូនពរម៉ែឲ្យបានកាន់នៅសុខភាពភពឲ្យបានស្កប់ហើយនេះជាសមិទ្ធផលម៉ែដែលបានមកកសាងហើយដែលម៉ែបានទទួលមរណកាលទៅមានកូនពៅម៉ែមកបន្តវេនទៀតឥឡូវកសាងចប់អស់ហើយស្នាដៃចិត្តចប់ហើយចានៅសល់បន្តិចតួចទេហើយក៏សូមអំពាវនាវដល់បងប្អូនយើងសប្បុរសជននៅក្នុងស្រុកហ្នឹងស្រុកវត្តក្តីលវាសូមឲ្យលោកមានការសប្បាយបន្តរាល់ឆ្នាំចាសូមឲ្យលោកចូលរួមសប្បាយបន្តរាល់ឆ្នាំហើយនឹងបន្តការសប្បាយ3ថ្ងៃសូមឲ្យពួកគាត់នឹងមកចូលរួមការសប្បាយព្រោះថា20ឆ្នាំអត់ដែលបានចូលរួមការសប្បាយចូលឆ្នាំឥឡូវមានហើយសូមជួយការពារឲ្យគ្រប់គ្រងចាអរគុណឥឡូវក្នុងនាមជាសិល្បករថ្ងៃនេះបានដឹកនាំក្រុមសិល្បៈមកចូលរួមយ៉ាងម៉េចដែរចាបានដឹកនាំក្រុមសិល្បៈខ្ញុំច្រើនណាស់ដែលបានមកចូលរួមកម្មវិធីបើកសង្គ្រាមនៅថ្ងៃទី13ចាមាននេះបានបងខាញឹមសខាក៏គាត់ជាវរៈសិល្បៈដែរគាត់តួម្ដាយហើយនឹងបងលឹមតិចម៉ងហើយនេះវងថារ៉ូតចាវងថារ៉ូតក៏ជាអ្នកដែលបង្ហាញម៉ូដដែរហើយនោះប្អូនម៉េងប៊ុនលីជាបងប្រុសរបស់ម៉េងប៊ុនឡូចាក៏បានចូលរួមដែរអញ្ចឹងសិល្បៈបានមកចូលរួមច្រើនណាស់ហើយនេះប្អូនវុទ្ធាតួកប្លែងអាខ្វាក់អាខ្វិនចាអញ្ចឹងថ្ងៃហ្នឹងខ្ញុំបានដឹកនាំសិល្បៈយើងបានមកចូលរួមច្រើនចាដោយសារតែថ្ងៃបើកឆាករបស់បងអាដាមសៀងប៊ុនលៀងនិងលោកជំទាវហ៊ុនប៊ុនធឿនចាដែលលោកបានកសាងបន្តពីលោកឪពុកនាងនិងអ្នកម្ដាយពុកបានបន្តស្នាដៃឥឡូវកសាងបានអស់ហើយនេះសិតតែថ្មីទាំងអស់ហ្មងសមិទ្ធផលថ្មីបន្តអញ្ចឹងពួកយើងកំពុងអារម្មណ៍នេះវិញ្ញាណក្ខន្ធម៉ែពុកនិងពុកនាងគាត់កំពុងតែអង្គុយមើលពួកយើងហើយញឹមទៀតហើយគាត់នឹងជូនពរដល់ពួកយើងឲ្យពួកយើងនឹងមានសុខសុវត្ថិភាពល្អត្រឡប់ទៅវិញមានលៀបមានលុយហូរចូលចាអរគុណអូនចាចាឥឡូវនេះគឺចូលដល់កម្មវិធីវាយតបន្តហើយគ្នាមកដល់គ្នាមកទៅញ៉ៃតិចថប់វាយឥឡូវអ
សុំប្រងព្រៀបបាទសុំបង្វិល3ជុំបង្វិលបង្វិល1បង្វិលមកនឹង3ជុំ1 2 3ចាំមើលយ៉ាងម៉េចសុំ3ជំហានមកមុខសំស្ដាប់1 2 3រង្វាន់បានតែមួយសំណាក់គឺច្រាស់ដោះថ្មិចចាប៉ុណ្ណឹងបានហើយបងប៉ុណ្ណឹងអ្នកបងអាចចិត្តយើងចំបងនេះបងនេះไปกันตาសូមជំទាវហ៊ុនមន្ទឿនជាគណៈអធិបតីសូមវាយយករង្វាន់ពិសេសបាទសូមជឿទៅមកដើរមួយជំហានពីរជំហាន3ជំហានរាវនៅខាងស្ដាំអានោះក៏បានដែរអានោះចាំមកបាទ1 2 3ស្ទើដាក់ឲ្យខ្លាំងវាយឲ្យចំបានដូចបំណង1 2 3អសិតឡើយហើយអាមិញនឹងតើហើយមិនដាក់ទៅចាំទៅហើយអត់ទេត្រូវដាក់ឲ្យបែកដាក់ឲ្យចំឲ្យត្រូវបានរង្វាន់អើយជិះទៀវវាយត្រង់ណាស់បាទដល់ថ្មីមួយយ៉ាងប្រណិតប៉ុន្តែក្នុងនោះមានស្ករគ្រាប់1គីឡូហើយមានចាដល់ថ្មីមួយទៀតហើយតាមមួយហើយមានស្ករគីឡូទៀតផ្សេងហ្នឹងតោមកហើយយកសបុកស្រុកទាំង4គីឡូចម្រាបចានដល់ថ្មីមាន4ឲ្យចាំតាទីម្ដងចាំតាទីចងបណេតឲ្យស្លឹងមើលឲ្យទៀតមើលឲ្យណាគេប្រវល់3ជុំហើយមិនથાયលើពិធីកតែពិធីកឲ្យខ្វែងតែហើយបែបចំបានកង់ណាតែមើលស្គាល់ហាត់ប្រាណកង់ក៏បានដែរតែទិញទៅអូស័យបាទយកបំពីនឹងទៅប្រាប់គេទៅគេឲ្យហ្នឹងបាទសូមនាំគាត់ទៅអត់ទេកន្លែងនៅនោះអើយប៉ាពួកហើយប៉ាទីទៀតអ្នករៀបចំប៉ាពួកហើយអ្នកហត់ត្បងប៉ាទីប៉ាពួកនឹងប៉ាទីអើយអង្គគ្នាឯងត្បងហើយត្បងមកមើលដើរ1 2 3អត់ដល់ទេងាកស្ដាំ
វែងត្រង់អូហ្នឹងហើយអានេះតប៉ាក់ហ្នឹងគឺចាំហើយមួយពីរបីគឺលើកទី1តែអត់3អស់សិតលើកទី1 2 ដងលើកទី1 3 ដងសង្ឃឹមថាបានវត្ថុអនុស្សាវរីយ៍ចាំឲ្យដល់ទៅអសិនទេវតាឆ្នាំថ្មីវត្ថុស័ក្តិសិទ្ធិនៅវត្តដីលវីសូមឲ្យជោគជ័យໄວឲ្យបានសម្រេចទៅលេខ2 3បាទសូមជើញទៅមកបាទ1 2 3វាយខោងាកឆ្វេងដាក់ចាំបាត់ចំអត់ទៅគឺឈប់ឲ្យវាយហើយលើកទី1ថយក្រោយបន្តិចមកបានទៅបាទលើកទី1 2 ដងវាយមុខឡើយនៅតែមួយទៀតអស់សិតណាបាទជើង1 2 3បាទដោយបងគាត់មែនបាទគឺថាមិនមានក្អមតែ4នឹងទេគឺថាមានដល់15ប៉ុន្តែអស់វាយថែមហើយបើតើទៅមានអ្នកវាយថែមទៀតមានដល់50ក្អមបាទប្រគល់បនុំឲ្យគាត់សូដាមកបូពេជ្រ3 4 5ដល់ហើយនៅស្ដាំដៃតិចបន្តិចអត់ចំទេនេះស្ដាំ1 2 3លំអៀងប្រហែលទីឥឡូវដាក់ចំ1 2 3លើកទី2នៅម្ដងទៀតគឺអស់សិតហើយបាទស្ទាបស្ទួងស្រួលបួលយ៉ាត់ចាញ់ស្រីមុំណាស្រីពេជ្រទៅ1 2 3ដាក់ទៅបានត្រលូចិត្ត3ដងហើយបានមិនបែកកងនឹងវាមាំម៉េះ